ងឡើងលើអនិងកញ្ញាដែលជាអ្នកនិយមចូលភេកអង្គភូមិទាំងអស់ជាទីគោរពនិងជាទីមេត្រីថ្ងៃនេះយើងបានក្រុមការងារយើងបានមកដល់មន្ទីរវប្បធម៌នៃខេត្តកំពង់ស្ពឺដែលនៅក្នុងមន្ទីរវប្បធម៌នៃខេត្តកំពង់ស្ពឺនេះកំពុងតែមានការរៀបចំសមនៅប្របាំនិងផ្នែកខាងនេតសាស្ត្រជាច្រើនមុខត្រៀមនឹងចូលរួមនៅក្នុងកម្មវិធីបុណ្យជាតិគឺ9វិច្ឆិកាខាងមុខនេះហើយនឹងបុណ្យអំទូកដូច្នេះជាពេលនេះយើងជួបជាមួយនឹងប្រធានកាយឡ័យផ្នែកនេតសាស្ត្របាទបាទជំរាបសួរជំរាបសួរអ្នកគ្រូអ្នកគ្រូឈ្មោះអីដែរចាខ្ញុំឈ្មោះប្រាក់នៅក្នុងមន្ទីរវប្បធម៌នេះអ្នកគ្រូមានតួនាទីអីនៅផ្នែកនេតសាស្ត្រចាប្រធានកាយឡ័យប្រធានកាយឡ័យចាសិល្បៈទស្សនីថ្ងៃនេះក្នុងគោលបំណងកម្មវិធីអីដែរតាមបន្តមិនមានកម្មវិធីអីទេប៉ុន្តែដូចថាជាទម្លាប់ការហាត់រៀនរបស់សិល្បៈនៃទីវប្បធម៌ចិត្តសិល្បៈគឺតែងតែហាត់ជារៀងរាល់ថ្ងៃចាបាទបាទចាហើយម្យ៉ាងនៅខាងថ្ងៃនេះមានកម្មវិធីតិចតួចដែរបាទកម្មវិធីចាកម្មវិធីថ្ងៃនេះគឺខាងរឿងឯងខាងរឿងហ្នឹងខាងកាក់បាតប្រហមគាត់សហការជាមួយនឹងទីវប្បធម៌ហ្នឹងចាសហការតាមជាឡៃផ្សេងផ្សេងមួយចំនួនដើម្បីយកសិស្សមកហាត់រឿងចាហើយថ្ងៃនេះថ្ងៃបើកវគ្គអូអញ្ចឹងរឿងជាប្រភេទរឿងអប់រំឬមួយយ៉ាងម៉េចបាទប្រភេទរឿងអប់រំអញ្ចឹងចាអប់រំហើយយើងលើកយកប្រធានបទអីដែលត្រៀមនឹងបង្ហាត់សិស្សប្រធានបទយើងនឹងការបើកបងក្រុមអត្តពលនៃគ្រឿងតាមបានអូបាទបាទនេះជាការអប់រំមួយដល់ផ្នែកខាងចរាចរណ៍ដល់ផ្នែកខាងចរាចរណ៍ដល់អ្នកបើកបងអញ្ចឹងនិយាយថាអូទៀតសាច់រឿងត្រូវមាននៅលើអៃរបស់អ្នកគ្រូហើយអស់ហើយរងចាំតែសិនចាមានអ្នកគ្រូខាងអនុជាតិកាយឡ័យនេះគាត់ទទួលបន្ទុកអនុជាតិកាយឡ័យផងហើយនឹងតែងនិពន្ធនៅខ្លួនឯងផងតែនេះសាច់រឿងនេះគេឲ្យទៅជាតំបន់មួយហើយតែគាត់អ្នកគ្រូគាត់ចូលមកដូចថាបបែកណៃបបែកបបែកជាសាច់រឿងមានសកម្មភាពផ្សេងៗមានទាំងបាទបាទបាទអញ្ចឹងនៅក្នុងថ្ងៃបុណ្យជាតិ9វិច្ឆិកាខាងមុខតើខាងមន្ទីរយើងមានត្រៀមលក្ខណៈអីដើម្បីទៅចូលរួមនៅក្នុងចាត្រៀមអាជ្ញាលោកជាទីបំពេញសកម្មភាពគឺបានប្រមូលអំណិតនៃវិជ្ជាទាំងអស់ដើម្បីមានវិធានការថ្ងៃទី9វិច្ឆិកានេះខែ9ណាចាខែ9វិច្ឆិកាហ្នឹង
ងត្រៀមរបាំចារបាំមិនតសម្រាប់ថារបាំអីនៅឡើយទេតែគាត់មានការត្រៀមបំរុងហើយហើយចាបាទអរគុណច្រើនអ្នកគ្រូបានខ្ញុំជួបជាមួយនឹងលោកគ្រូម្ដងបាទបាទជម្រាបសួរលោកគ្រូសុំលំខានបាទ5នាទីចុះបាទលោកគ្រូឈ្មោះអីដែរខ្ញុំឈ្មោះក្នុងជីជាតិនៅសផលគេហៅក្រៅនឹងឈ្មោះថាហើយជាអនុប្រធានការិយាល័យផ្នែកសិល្បៈបច្ចេកទេសគឺផ្នែកបំនឹងតែម្ដងបាទបាទអរគុណចង់សួរថានៅក្នុងពិធីបុណ្យអំទូកយើងខាងមុខក៏ដូចជាក្នុងកម្មវិធីបុណ្យជាតិ9វិជ្ជការយើងនេះក៏តើលោកគ្រូមានត្រៀមលក្ខណៈអីខ្លះបានផ្នែកអីខ្លះនឹងទៅចូលរួមផ្នែកជាតិនៅទីក្រុងភ្នំពេញហ្នឹងរបាំហាត់ស្មៃដែលយើងកម្លាំងថ្មីណាបាទយើងកម្លាំងថ្មីធ្វើឲ្យវាដូចថាទំនើបតាមបានថ្ងៃតែពួកនៅពួកយើងខ្ញុំទាំងអស់គ្នាទៅនឹងស្រាវជ្រាវមិនទាន់អាចជានិយាយទេចាញ់រូបរាងប្រហែលជា 50% យ៉ាងហើយនៅក្នុងខេត្តយើងក៏នៅទីវត្តធរហ្នឹងមានកម្រងនៅផ្នែកសិល្បៈជាប្រៃនិងបុរាណនៅពេលយប់ចាអបក្នុងទីវត្តអំទូកបាទហើយអ្នកដែលត្រូវសម្ដែងនឹងជាសិស្សរបស់មន្ទីរយើងឬមួយក៏មកខាងណាវិញសិស្សដែលត្រូវសម្ដែងនោះសិស្សចូលរួមទីសាលាទេបាទចូលរួមសាលាផងនិងទីវត្តផងយើងផងទីវត្តផងហ្នឹងមិនថាជាទីវត្តផងហ្នឹងគាត់ហាត់យូរហើយទេមានសិស្សថ្មីថ្មីនឹងចូលមកអញ្ចឹងណាពីព្រោះគោលការណ៍គាត់ចង់ឲ្យសិស្សសាលានៅតាមវិទ្យាល័យហើយចូលរួមឲ្យកកពីរាល់ឆ្នាំយើងធ្វើកម្មវិធីប្រឡងបាទប្រឡងទៅជ្រើសរើសយកចំណាត់ថ្នាក់ទៅយើងយកមកកែតម្រូវសម្រាប់សម្រាប់ឲ្យល្អទៅប្រឡងថ្នាក់ជាតិហើយអ្នកដែលបន្ទាប់សំនឹងលេខ2លេខ3អីយើងសម្ដែងក្នុងខែបាទបាទអរគុណស្មាតបាទអរគុណច្រើនលោកគ្រូបាទអូនត្រៃឈ្មោះអីអាមកនិយាយឲ្យលឺបងគាត់ឈ្មោះចាំព្រៀហ៎ឈ្មោះចាំព្រៀចាំព្រៀឆ្នាំនេះអាយុប៉ុន្មានហើយ11ឆ្នាំហើយឯងកូនមករៀននៅផ្នែករបាំនេះប្រហែលឆ្នាំហើយប្រហែល2ខែស្រុកកំណើតទៅភូមិអីឃុំអីគាត់ដូងហ៎ដូងបូណាដូងភូមិដូងអូមៃចាំចាំអរគុណច្រើននេះកូនស្រីហ្នឹងណាឈ្មោះអីចាំហើយមកមហារបាំនេះប្រហែលឆ្នាំហើយ2 3ខែហើយកូនស្រីឈ្មោះអីចាំលោកតាណាហើយរៀនសាលាចំណេះទូទៅបានមកទីណាគឺទីមួយហើយគាត់ចាណាតកូនទី2នេះមួយណាឈ្មោះអីមួយណាឈ្មោះអីសុផលសុផលហើយមិនបានកូនមានឆ្លាញ់ផ្នែកខាងរបាំហ្នឹងហើយប៉ាក៏ក៏លេងខាងនេះដែរអញ្ចឹងមានលំប៉ាណាខាងហ្នឹងដែរណាអញ្ចឹងហ៎តាជំរាបសួរបងស្រីបងស្រីឈ្មោះអីដែរបាទឈ្មោះអីដែរឈ្មោះរតនារតនាឆ្នាំនេះអាយុប៉ុន្មានហើយឆ្នាំនេះខ្ញុំ17ឆ្នាំហើយហើយយើងមានស្រុកកំណើតនៅណាដែរស្រុកកំណើតនៅកំពង់ស្ពឺនៅកំពង់ស្ពឺនៅភូមិអីឃុំអីនៅភូមិចំលោកឃុំស្ពាត់តែក្នុងឆ្នាំមកនោះអញ្ចឹងហើយគឺមានចំណេះទូទៅបាត់ណាក់ទីប្រមាណខ្ញុំសិក្សា
្នែកខាងនីតិសាស្ត្រអឺនិយាយទៅអូនអឺខ្ញុំខ្ញុំឆ្លងខាងហ្នឹងតាំងពីកណ្ដាលឃើញថាមកធ្វើការនៅខាងហ្នឹងចឹងដល់ពេលហើយអាចមកជួយជំរុញទឹកចិត្តខ្ញុំផងចឹងអាចចូលក្នុងក្រុមហ្នឹងប្រហែលជាប្រហែលឆ្នាំទៅច្រើនឆ្នាំណាតាំងពីខ្ញុំទៅខ្ញុំមានមកអូនបានណាបងអូនពូនញ៉ាំពូនញ៉ាំស្រីប្រមាណប្រមាណអឺស្រី3នាក់អាចបងស្រីគេកូនទី5កូនទី4ទៅចាំហើយមករៀននៅរបាំនេះប្រមាណឆ្នាំហើយអឺរៀនអឺឆ្នាំនេះខ្ញុំរៀនទី10ចឹងខ្ញុំចូលតាំងពីខ្ញុំទី3អូចឹងហ៎អឺគឺក្រោយពីរបាំផ្នែកសិល្បៈទាំងអស់បងស្រីស្រឡាញ់ទៅលើមុខខ្លះសម្ដែងច្រៀងអឺអង្គទៅគាត់សិល្បៈឯងផ្សេងទាំងអស់ចឹងមិនថាសម័យឬក៏បុរាណទេគឺផ្សេងទាំងអស់ទាំងភ្លេងទាំងឧបករណ៍ឬក៏ទាំងជាតែចង់គឺខាងសិល្បៈឯងផ្សេងទាំងអស់ចឹងហើយមានជាឧបករណ៍ភ្លេងអីខ្លះដែរអឺឧបករណ៍ភ្លេងនោះអឺត្រឹមចេះត្រឹមស្គរដៃត្រឹមស្គរដៃព្រោះខ្ញុំពេលហ្នឹងខ្ញុំខ្ញុំប្រឡងលក្ខណៈបាសាដល់ពេលហ្នឹងខ្ញុំធ្វើតួសញ្ញាធ្វើសញ្ញាចឹងនេះតម្រូវឲ្យខ្ញុំហ្នឹងនៅវាយភ្លេងស្គរដៃនឹងចឹងខ្ញុំហាត់ស្គរដៃនឹងប៉ុន្តែស្គរដៃនឹងក៏មិនពិបាកមិនក៏មិនស្រួលដែរពិបាកពេលខ្ញុំធ្វើពេលខ្ញុំហាត់ដំបូងគឺខ្ញុំហៅដៃមកយកអស់ឡាបាអរគុណច្រើនយ៉ាងរំខានបងសេរីបាទសូមជួយទៀតអូឆ្លៀតពេលទុំនេះបាទជម្រាបសួរបងស្រីឈ្មោះអីដែរសេឡាសេឡាឆ្នាំនេះអាយុប៉ុន្មានហើយ24ឆ្នាំហើយយើងមានស្រុកកំណើតនៅភូមិណាភូមិណាបរិកម្មកងរបស់ហ្នឹងចឹងហើយចេះជំនាញភ្លេងនេះប្រហែលឆ្នាំហើយដែរអាយុដែរយើងចេះពីណាមកនេះចេះពីលោកគ្រូណាចឹងមានន័យថាចំណេះទូទៅយើងរៀនបានណាទីប្រហែលថ្ងៃទី11សប្តាហ៍នេះឈប់រៀននៅឈប់ហើយក្រៅពីភ្លេងតើបងស្រីមានចំណង់ចំណូលចិត្តទៅលើអីខ្លះផ្នែកសិល្បៈបាទចឹងអាចគ្រប់ដែរគ្រប់ជាអ្នកចម្រៀងដែរចឹងណាមានបងប្អូនប្រហែលណា3ញ៉ាំស្រីប្រហែលគ្រប់ប្រហែល3ស្រីទាំង3គាត់មកជាអ្នកសិល្បៈដែរឬយ៉ាងម៉េចអ្នកសិល្បៈទាំងអស់ចឹងណាយើងមានលោកប៉ាអ្នកម៉ាក់គាត់ធ្វើកិច្ចការជាមន្ត្រីនៅក្នុងទីវត្តនេះដែរមួយមិនអត់ហោះគាត់ធ្វើតែមានចឹងហើយលោកប៉ាប៉ាគាត់មានតែគាត់ទៅគាត់សិល្បៈដែរចឹងបាទអរគុណច្រើនបងស្រីអត់
ាញ់ចំគោះគោះមើលមើលដៃកាត់ចូលចូលចេះកុំចេះឡើងឲ្យចូលចេះអស់ថយ1 2 3 4 5 6